សេចក្តីជូនច िति គ្រប់ជាបន្តសម្រួលក្នុងដែនត ту ជារពីរបៃការក្នុងការចាក់វ៉ាក់សាំងបង្ការជំងឺកូវីដ19ជូនប្រជាពលរដ្ឋនៅទូទាំងប្រទេសរបស់ក្រសួងសុខាភិបាលនិងក្រសួងការពិជាតិដោយកិត្ត្រំថ្ងៃពុតិទី1ខែមីនាឆ្នាំ2022គឺសម្រាប់បានចំនួន15លាន42567នាក់ ត្រឹមជាប់ថ្ងៃទី1ខែមិថុនាឆ្នាំ2022กระทรวงសុខាភិបាលនិងกระทรวงកាពារជាតិបានចាត់ប័័ងសង្ការពី Covid-19 ជូនមន្ត្រីរាជការប្រជាពលរដ្ឋនិងកងកម្លាំងប្រដាប់អាវុធនៅទូទាំងប្រទេសសរុបចំនួន15,42,867នាក់ក្នុងនោះរួមមាន1ចាប់ពីអាយុ18ឆ្នាំឡើង10,31,95,793នាក់2ចាប់ពីអាយុ12ដល់18ឆ្នាំ1,83,58,5 ១ដល់67នាក់3ចាប់ពីអាយុ6ដល់12ឆ្នាំ2លាន75875នាក់4អាយុ5ឆ្នាំ44970នាក់5អាយុ3ឆ្នាំដល់5ឆ្នាំ458562នាក់ដល់ឡាយសម្រាប់អ្នកបានចាក់ដូសទី3ចំនួន9លាន2395833នាក់និងដូសទី4ចំនួន2លាន549503នាក់នេះបញ្ជាក់តាមប្រប័យការផ្លូវការពីกระทรวง ស្ថានភាពដែលបណ្ដាញព័ត៌មាន Fresh News ទទួលបាននៃយុគថ្ងៃពុទ្ធ